បាទលោកអ្នកនាងជាទីមេត្រីជនរងគ្រោះនៃការជួញដូរមនុស្សមានជម្រើសតិចតួចបំផុតដើម្បីស្វែងរកយុត្តិធម៌តាមផ្លូវច្បាប់ថ្វីត្បិតតែការជួញដូរមនុស្សជាទង្វើខុសច្បាប់ក៏ដោយក៏ជនរងគ្រោះដែលអាចរស់រានមានជីវិតនិងអាចគេចផុតពីការជួញដូរមនុស្សមិនទទួលបានសំណងជំងឺចិត្តបន្ទាប់ពីពួកគេត្រូវបានគេងប្រវ័ញ្ចកម្លាំងយឺឈាមធ្វើការដោយគ្មានប្រាក់អស់ជាច្រើនខែមកអ្នកងារជ្រើសរើសពលករដែលជួញដូរមនុស្សភាគតិចណាស់ត្រូវបាន
ដែលមានការចាញ់បោកជនរបស់ជនរងគ្រោះពីសំណាក់ឈ្មួញជួញដូរមនុស្សនិងផលវិបាកនៃការធ្វើការលើទូកនេសាទដោយតទៅ Lấy làm một năm phẩm bảy khai ban về châu khai mà đo châu khai mà đo mà đo té té mà đo nhiệt tiền nhiệt tiền phải lấy cá tính tới ban làm khi nia mà tiền mà còn thà to su ấy tiết câu nữa rồi lấy to su cùng ban lui từ đây lại chỉ thà cái cái chạm bạc lui ơi chạm bạc lui ơi ngày nó ngày đi ngày nó ban ấy bảo là cầm lang dương trào nữa quay riêng này nhưng thật ca giúp thoa tới bằng của ấy qua ngày qua khóa khạp nhưng thật ca xin mong tâm lãng như chiếm nhau mà quên បាទវីដេអូដែលលោកអ្នកនាងត្រូវបានទេសនាត្រូវបានផលិតឡើងពីគំនូររបស់វិចិត្រករលោកព្រំវណ្ណៈជាអតីតជនរងគ្រោះនៃការជួញដូរមនុស្សទៅធ្វើជាទេសករលើទូកនេសាទរបស់ថៃ